នុវិស័យជលផលក្រោយប្រមូលផលនៅកម្ពុជាមានស្ថានភាពជាសារវ័នសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមប៉ុន្តែមានបញ្ហាប្រឈមជាច្រើនធ្វើឲ្យបាត់បង់ភាពប្រកួតប្រជែងទាំងនៅលើទីផ្សារក្នុងស្រុកតំបន់និងអន្តរជាតិបញ្ហាប្រឈមទាំងនោះរួមមានសមត្ថភាពនៅមានកម្រិតផ្នែកអនុលោមភាពការមិនចុះបញ្ជីអាជីវកម្មជាផ្លូវការផលិតភាពទាបគុណភាពនិងសុវត្ថិភាពផលិតផលនៅមានកម្រិតមិនសូវមានសកម្មភាពលើការផ្ដល់តម្លៃបន្ថែមនិងខ្វះពិពិធកម្មផលិតផលកង្វះខាតឧបករណ៍បរិក្ខារកែច្នៃនិងបច្ចេកវិទ្យាថ្មីៗឆ្លើយតបទៅនឹងទស្សនវិជ្ជាខាងលើគម្រោងអភិវឌ្ឍជលផលក្រោយប្រមូលផលត្រូវបានបង្កើតឡើងដើម្បីពង្រឹងសមត្ថភាពអាជ្ញាធរមានសមត្ថកិច្ចផ្នែកជលផលនិងគាំទ្រដល់សហគ្រាសជលផលកែលម្អប្រតិបត្តិការអាជីវកម្មនិងបោះជំហានសម្រាប់ការនាំចេញក្រមកិច្ចគាំទ្ររបស់គម្រោង Cafe Capture ដែលដឹកនាំដល់អង្គការ UNIDO មកសហគ្រាសលេងលេងខ្ញុំបាទនឹងទទួលបាននៅផលវិជ្ជមាននិងការរីកចម្រើនយ៉ាងច្រើនបាទដូចជាទីតាំងអាងបន្ទុំត្រីអីបាទយើងកាន់តែប្រសើរជាងមុនផ្នែកផលិតភាពក៏យើងទទួលបានឧបករណ៍មួយចំនួនដើម្បីសម្រួលដល់ការច្រកនិងវេចខ្ចប់ធ្វើឲ្យផលិតផលរបស់លេងលេងនឹងមានការកើនឡើងទាំងសោភ័ណភាពហើយនិងផលិតភាពការងារការការពារគុណភាពនិងសុវត្ថិភាពហ្នឹងក៏កាន់តែល្អសហគ្រាសលេងលេងក៏ទទួលបាននៅវិញ្ញាបនបត្រ Standard CQS មានទំនុកចិត្តដល់អតិថិជនបាទឥឡូវមានការកើនឡើងក្នុងការឈរជើងនៅលើទីផ្សារត្រៀមខ្លួនដើម្បីនឹងនាំចេញទៅកាន់ទីផ្សារសហគមន៍អឺរ៉ុបនៅពេលខាងមុខសម្រាប់សិប្បកម្មផលិតនិងកែច្នៃផលិតផលជលផល Conferel របស់យើងក៏ទទួលបាននៅវិញ្ញាបនបត្រ Standard HACCP ក្រោមការគាំទ្រពីគម្រោង Catfish Capture យើងក៏កំពុងតែអនុវត្តនៅប្រព័ន្ធអង្កេតដាន Chemtrust តាមដានពីដំណាក់កាលមួយទៅដំណាក់កាលមួយតាំងពីវត្ថុធាតុដើមនៃការផលិតរបស់យើងរហូតទៅដល់ជាផលិតផលសម្រាប់អ្នកប្រើប្រាស់គាត់អាចស្វែងយល់ពីគុណភាពស្វែងយល់ពីសុវត្ថិភាពរបស់ផលិតផលរបស់យើងតាមរយៈប្រព័ន្ធអង្កេតដានមួយនេះហើយតាមរយៈការជួយរបស់គម្រោង Catfish ធ្វើឲ្យខ្ញុំទទួលបាននិមិត្តសញ្ញា CQS ជាមួយនឹងប្រព័ន្ធអង្កេតដានគឺធ្វើម៉េចឲ្យម្ហូបអាហាររបស់យើងគឺមានសុវត្ថិភាពទៅដល់អ្នកប្រើប្រាស់បច្ចុប្បន្នហ្នឹងគឺយើងបាននាំចេញជាផ្លូវការទៅប្រទេសអូស្ត្រាលីចំពោះទីផ្សារទៅកាន់ប្រទេសអឺរ៉ុបយើងមាន connection ហើយគ្រាន់ថាយើងនៅរងចាំការត្រួតពិនិត្យរបស់ DG Santé មួយកលៈទៀតគោលដៅរបស់គម្រោង Catfish Capture មិនមែនផ្ដោតលើការជួយសហគ្រាសជលផលចំពោះមុខប៉ុណ្ណោះទេតែជាការអភិវឌ្ឍសក្តានុពលរបស់អនុវិស័យជលផលក្រោយប្រមូលផលរបស់កម្ពុជាលើកកម្ពស់សុវត្ថិភាពរបស់ផលិតផលបែបប្រពៃណីនិងត្រួសត្រាយផ្លូវសម្រាប់ការនាំចេញក៏ដូចជាជួយលើកកម្ពស់កំណើនសេដ្ឋកិច្ចប្រកបដោយចីរភាព